វិញតឹងទ្រូងមកបងប្អូនលេងអាញាកដាលថែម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 10នាទីលើសដល់13នាទីអត់ផ្លុំអានោះទាត់ចូលចុងម៉ោងចេះសំណាងអោបផ្សាយយរុំវេទនាបដឲ្យយរុំមើលព័ត៌កាលដល់វេទនាណាលេងដូចថាលេងបកតែក្រោយដល់មុខទីបកក្រោយបកមុខទីបកក្រោយហើយបាល់ក្រូអាតគេទៅមួយមួយគេស្រួចហ្មងទៅមួយមួយគ្រោះថ្នាក់ហ្មងហើយយើងនេះច្ដេញច្ដុំច្ដេញច្ដុំច្ដេញច្ដុំតឹងទ្រូងតឹងទ្រូងម្ល៉េះ អើយម្ដងបានឡើងបងប្អូនអើយមិញដល់ថែបដល់16នាទីបាទ16នាទីអញ្ញាកដាលដូចមិនផ្លុំមកបញ្ចប់ហ្នឹងល្មិចបើសិនបើសិនបាល់មិញក៏មកផ្សាយមិញខ្ញុំខឹងអញ្ញាកដាលងាប់អញ្ញាកដាលមិញគេគប់ក្ដុងទូរស័ព្ទគប់អីពេញហ្នឹងពេញតារាងមិញហ្នឹងទី1ខាងព័ត៌កាលគប់ដោយសារអីជេរដោយសារអីលើសមកដល់13នាទីអត់ព្រមផ្លុំទី2ខាងក្រូអាតក៏ខឹងបាល់ចូលហើយថាអោបផ្សាយតាមពិតបាល់មិញនិយាយជាក់ស្ដែងមិញបាល់មកអត់មានប៉ះក្បាលអាអាអាខ្សែប្រយុទ្ធរបស់ក្រូអាតទេណាមិញដូចប៉ះខ្នងប៉ះខ្នងព័ទុយហ្គាល់ទៀតបានដល់ជើងអាអាលេខ15ប៉ះជង្គង់ហ្នឹងអើយទីបំផុតបដូរបានឡើងហើយឡើងទាំងវេទនាអត់មានធ្វើឲ្យ fan ធូរទ្រូងសប្បាយចិត្តដូចដូចដូចគេអេស្ប៉ាញសោះនៅមហេតមហេតមហេតដល់មុខទីបកក្រោយដល់មុខទីបកក្រោយឥឡូវយើងឆ្លងផុតមកវាឲ្យបងប្អូនគ្នាបាទជូនពរព័ទុយហ្គាល់បានឆ្លងទៅវគ្គក្រោយទៀតអរគុណបងប្អូនគ្នាដែលជា fan ព័ទុយហ្គាល់។